អ្នកណាដែលមិនធ្លាប់ខុសហើយណាទៅចេះរាប់អានមិត្តភក្តិត្រូវទាំងអស់ពេលខ្លះមិត្តភក្តិហ្នឹងវានាំខូចដែរបើយើងមិនចង់ខូចដែរបើនៅឈាមរាវខូចខ្លះទៅហើយបើសិនម្ដាយដឹងអញ្ចឹងដែរវ័យហ្នឹងប្រាប់ថាកូនហើយធម្មតាអ្នកណាក៏ឆ្លងកាត់ដែរកូនតែម៉ែទុកចិត្តលើកូនឯងអ្នកបកើតអំពូល Thomas Edison គ្រូដេញចេញពីសាលាផ្ញើសំបុត្រឲ្យម្ដាយម្ដាយគ្រាន់តែអានហើយស្រក់ទឹកភ្នែកប៉ុន្តែម្ដាយឆ្លើយមួយកូនថាម៉េចកូនបកែណាសាលារៀនគ្មានគ្រូណាបកែដល់កូនដើម្បីបង្រៀនកូនឲ្យចេះទេឥឡូវកូនរៀនជាមួយម៉ែកូនរៀនពីសង្គមលើកទឹកចិត្តគាត់កម្លាំងចិត្តហ្នឹងសំខាន់ណាឲ្យកម្លាំងចិត្តគាត់រហូតដល់គាត់ខំប្រឹងប្រែងតស៊ូគាត់ធ្វើការជោគជ័យគាត់ invent គាត់បង្កើតថ្មីបង្កើតអំពូលភ្លើងបង្កើតអីសម្រាប់ពិភពលោកប្រើប្រាស់រហូតដល់ពេលមួយគាត់ចាស់ទៅម្ដាយគាត់ស្លាប់ទៅបាត់ហើយគាត់ទៅរើអីវ៉ាន់គាត់ឃើញសំបុត្រដែលធ្លាប់គ្រូគាត់ផ្ញើឲ្យនឹងអានសំបុត្រនឹងហើយបានគាត់ចាប់ដើមសំណោះស្រក់ទឹកភ្នែកហើយបានគាត់ចាប់ដើមដឹងគុណម្ដាយគាត់ធំជាងគេពូសំបុត្រនឹងគេស្អីតែម៉េចសបត់នឹងវាស្មើនឹងអត្តន័យថាកូនអ្នកឯងនឹងល្ងងពេកហើយរៀនមិនចេះទេសាលាខ្ញុំមិនទទួលសិស្សយ៉ាប់អញ្ចឹងទេនឹងស្មើនឹងដេញចេញហ្នឹងហេតុសម័យមើលសិនម្ដាយគាត់ថាងគាត់ឯងអន់គាត់ឯងល្ងងយ៉ាប់គ្រូបរៀនកើតចប់អាចារ្យមិនសៀតទៅបាច់ហើយគ្មានទៅបានអញ្ចឹងទេអញ្ចឹងមិនថាកម្លាំងចិត្តនឹងសំខាន់ណាហើយខ្មែរគេថាគ្រូទាយម្ដាយថាបើម្ដាយឲ្យកម្លាំងចិត្តកូនទៅសារកូនទោះបីកូនរៀនមិនបកែក៏ដោយលើកទឹកចិត្តកូនខំទៅកូនកូនមកបកែកូនមកចំណាប់មកអីទេកូនបន្ទុកប៉ុណ្្នឹងហ៎មែនសំខាន់លើបន្ទុកតែប៉ុណ្្នឹងសំខាន់ឲ្យតកូនខំសំខាន់ឲ្យតកូនស្គាល់មិត្តភ័ក្តិឲ្យច្រើនចេះគួរសមទំនាក់ទំនងល្អជាមួយមិត្តភ័ក្តិកូនជួយគេជួយឯងកូនដឹងខុសដឹងត្រូវអាហ្នឹងគឺកូនមកល្អកូនបកែលើកទឹកចិត្តគាត់ជាប្រចាំគាត់នឹងមានកម្លាំងចិត្តគាត់នឹងខំប៉ុន្តែផ្ទុយទៅវិញងាប់បារស់ស៊ីរាល់ថ្ងៃចាំកូនឲ្យរៀនបកែមើលវារៀនចាក់ដោតមែនបងអញ្ចឹងបើសិនជាគាត់ថាអើអាមានបានកាយទេមើលរឹកវាមើលវារៀនចង់វាទៅធ្វើអីកើតបើម្ដាយចាប់ដើមនិយាយអញ្ចឹងកូននឹងពិបាកនឹងធ្វើអីកើតដែរលើកលែងតែកូននឹងមមខ្លាំងជំនះពាក្យម្ដាយថាខ្ញុំធ្វើឲ្យដូចម៉ែថាទេខ្ញុំនឹងខំបើអញ្ចឹងមានអីប៉ុន្តែបើសិនជាគាត់ទន់ណាបើម៉ែថាអញ្ចឹងហើយវាអញ្ចឹងហើយហើយក្រុមគ្រួសារខ្លះគិតទៅពីអាគុកអាច្បាអាគុកអាច្បា5ឆ្នាំមិនទាន់គុកមែនចុះបើម៉ែ5អញ្ចឹងវាមានសេចក្តីសុខមកពីណាមានកម្លាំងចិត្តខំមកពីណាបើម៉ែមិនដែរឲ្យតម្លៃផងហ្នឹងយើងអាចរៀនឲ្យចេះច្រើនយ៉ាងមានចំណេះដឹងទូទៅឲ្យច្រើនប៉ុន្តែកុំភ្លេចមានជំនាញមួយច្បាស់លាស់សម្រាប់ខ្លួនឯងជំនាញច្បាស់លាស់សម្រាប់ខ្លួនឯងនឹងហើយដែលសម្រួលយើងហើយដែលធ្វើឲ្យយើងមានកម្លាំងចិត្តយើងមានទំនុកចិត្តលើខ្លួនឯងខ្លាំងណាស់បើសួរថាឥឡូវចេះអីប្រកបហ្មងណាធ្វើអីបានហ្មងស្អីជាជំនាញយើងហ្មងណាឆ្លើយបានអត់បាទ Yes Good បើឆ្លើយបានមានន័យថាយើងស្គាល់ខ្លួនឯងយើងឲ្យតម្លៃខ្លួនឯងច្បាស់ហើយយើងកំពុងតែមានកម្លាំងចិត្តដែរប៉ុន្តែអ្នកខ្លះគាត់ថាហងឯងមិនចេះស្អីទេហើយសួរតើណែធ្វើអីកើតខ្លះដឹងទេបើមិនដឹងទេអញ្ចឹងគូនៅគ្រាន់បើជាអ្នកខ្លះអូអានេះគឺខ្ញុំចេះអានេះគឺខ្ញុំចេះអានេះគឺខ្ញុំចេះអូស្អីខ្ញុំចេះខ្ញុំមានច្រើនណាធ្វើការដល់ហេដឹងទេនេះខ្ញុំកើតអត់ទេអាចេះហើយធ្វើកើតហ្នឹងវាខុសគ្នាទៀតវាមានកម្រិតរបស់វាទៀតអ្នកខ្លះចេះគ្រប់យ៉ាងទៅសម្ភារការងារអូខ្ញុំធ្លាប់រៀនអានេះខ្ញុំធ្លាប់ចូលរួមមនុស្សចូលរួមនេះខ្ញុំសួរថាបងធ្វើអីបានខ្លះឆ្លើយយើងបន្ថយល្បឿនបន្តិចទេសម័យឥឡូវសម័យអ្នកសម្ភារការងារបើខ្ញុំជាអ្នករើសបុគ្គលិកខ្ញុំអត់សូវខ្វល់ថាគាត់ធ្លាប់រៀនអីទេខ្ញុំនឹងផ្ដោតទៅលើថាគាត់ធ្លាប់ធ្វើអីខ្លះឥឡូវហ្នឹងគាត់អាចធ្វើអីកើតខ្លះហើយគាត់គិតថាវត្តមានគាត់នៅក្នុងស្ថាប័នយើងហ្នឹងបានធ្វើអីឲ្យប្រសើរខ្លះសម្រាប់ជីវិតគាត់សម្រាប់ស្ថាប័នយើងយើងកុំគិតថាមនុស្សមកធ្វើការងារជាមួយយើងដើម្បីតែស្ថាប័នយើងអានោះមិនមែនជាកត្តាជំរុញលើកទឹកចិត្តគាត់មួយយ៉ាងទេត្រូវរកឲ្យឃើញថាស្អីទៅជាគោលដៅពិតប្រាកដរបស់គាត់ហើយបើការងារហ្នឹងវាមិនស៊ីជាមួយនឹងគោលដៅគាត់ទេកុំរំពឹងថាគាត់ប្រឹងធ្វើការងារហ្នឹងឲ្យអស់លទ្ធភាពសម្រាប់ក្រុមហ៊ុនយើងក្មេងស្រីម្នាក់អាយុប្រហែលជា5 6 7ឆ្នាំគាត់ទៅចូលរៀនថ្នាក់ទី1ទី2សាលារៀនរបស់គាត់មានក្រុមគ្រូពេទ្យមកក្រុមមកពិនិត្យសុខភាពមាត់ធ្មេញពេ
េលដែលគាត់ឃើញក្រុមគ្រូពេទ្យមកស្លៀកពាក់ស្អាតបាតគាត់សុបាយចិត្តគាត់មានអារម្មណ៍ថាគាត់ចង់អញ្ចឹងដែរពេលដែលចប់កម្មវិធីគាត់រត់ទៅផ្ទះវិញទៅដល់ឃើញឪជួសមកនៅក្រុមដើមស្វាយគាត់រត់តាំងទៅពុកខ្ញុំដឹងហើយថាធំឡើងខ្ញុំចង់ធ្វើអីពុកសួរថាគាត់ឯងចង់ធ្វើអីកូនហ៊ឺខ្ញុំចង់ធ្វើគ្រូពេទ្យណាពុកឮតែថាចង់ធ្វើគ្រូពេទ្យពុកដាក់ទឹកមុខចុះហ្មងជប់កាត់ទៅកូនតាទៅផ្ទះបាយជួយបេះបន្លែម៉ែកូនឯងកូនក៏រៀងភ្ញាក់មិនបានពុកទៅជាអត់សុខចិត្តប៉ះណាដើរបដើគិតបដើហើយក៏ទៅផ្លាស់កៅអៅទៅទៅផ្ទះបាយទៅជួយបេះតកូនម៉ែទៅម៉ែឃើញទឹកមុខដូចជាគិតអីទៅអត់សុខចិត្តម៉ែសួរទៅកូនឯងកាត់អីអត់ស្រួលខ្លួនឯងកូនឯងមិនថាអត់ទេម៉ែប៉ះនៅតែឆ្ងល់មិនមែនកូនប្រាប់ថាកូនចង់ធ្វើគ្រូពេទ្យពុកដូចអត់សុខចិត្តដូចខឹងកូនម៉ែក៏លួងកូនថាមិនមែនទេកូនពុកមិនមែនខឹងកូនឯងទេជួយក៏ពុកប្រាប់ថាខ្ញុំឈប់គិតអើជឿពុកឯងទៅគាត់ហូបអំបិលច្រើនជាងកូនឯងហើយពុកថាមិនចង់ទេកូនណែខ្លួនយើងស្រីមិនខំអីទេកូនអើយរៀនប៉ុណ្ណឹងបានហើយដុកទ័រស្អីគ្រូពេទ្យស្អីណែធ្វើខ្លួនឲ្យតែល្អការប្តីរកប្តីល្អដូចពុកកូនឯងដូចម៉ែដូចមានកូនមានអីនៅជាមួយគ្នាស្រួលសុខសប្បាយកុំទៅគិតអីវែងឆ្ងាយនិយាយមកសកាត់បន្ថែមទៀតអើត្រូវហើយកៅអើយកៅបាច់ទៅណាឆ្ងាយទេនិយាយចាស់ហើយមើលយាយទៅប៉ុណ្ណឹងបានហើយសាច់រឿងនឹងបញ្ចប់នៅត្រង់ថានៅពេលដែលឪពុកម្ដាយនិយាយអញ្ចឹងជីដូននិយាយអញ្ចឹងគាត់អត់បានមួមដូចប្អូនទេគាត់ទទួលស្គាល់ថាអញ្ចឹងពេលដែលរៀនចប់ពីវិទ្យាល័យគេមានអាហារូបករណ៍ឲ្យគាត់ដាក់ពាក្យប្រុងនឹងយកពាក្យដាក់អាហារូបករណ៍នឹងមកទៅសេស្រាប់តែលិចទឹកមុខឪពុកមិនសប្បាយចិត្តលិចទឹកមុខម្ដាយស្ដាប់ឮសំឡេងជីដូនថាខ្លួនទៀបកំតោងដៃក្លេកំឈងសបាអប់ភ្នំកូនសម្ដីរបស់យាយប្រាប់ថាចៅអើយនៅតែផ្ទះធ្វើការងារល្អដូចម៉ែចៅឯងទៅប៉ុណ្ណឹងបានហើយក្នុងចិត្តគិតថាមិនចង់ឲ្យពុកម្ដាយមិនសប្បាយចិត្តឈ្មោះ application នឹងកដាស់ពាក្យស្នើសុំនឹងបោះចោលក្នុងធុងសំរាមបាត់ទៅមិនបានដាក់ពាក្យអាហារូបករណ៍អីខ្ល้ายជាគ្រូពេទ្យអីទេរស់នៅតាមបែបហ្នឹងទៅរហូតដល់ចាស់ទៅបាត់ស្លាប់បាត់ទាំងមិនដឹងថាខ្លួនឯងធៀបប៉ិតមានសក្តានុពលអាចខ្ល้ายទៅជាវិជ្ជបណ្ឌិតដ៏ល្អម្នាក់សម្រាប់សង្គមជាតិហើយរឿងដែលគួរឲ្យសោកស្ដាយពេលខ្លះឪពុកម្ដាយមិនមែនចង់ឲ្យកូនមិនល្អទេឪពុកម្ដាយខាត់ឪពុកម្ដាយខាខាំងឪពុកម្ដាយនិយាយបែបនោះដោយសារគាត់យកត្រឹមស្តង់ដាគាត់មកធ្វើការប្រៀបធៀបជាមួយកូនគាត់ប្រឹងអស់ពាក់កណ្ដាលជីវិតហើយលទ្ធផលគាត់បានប៉ុណ្ណឹងហើយគាត់បារម្ភគាត់ខ្លាចគាត់ជួយកូនមិនដល់ត្រើយណាស់ហើយប្រឈប់កូនបាច់ឲ្យគិតទៅតែកាលណាគាត់គ្មានលទ្ធភាពឲ្យកូនរៀនគ្រូពេទ្យឲ្យកូនខ្លាយទៅជាដុកទ័រកូនអស់សង្ឃឹមកូនអត់សប្បាយចិត្តគាត់ចូលរួមចំណាយធ្វើឲ្យកូនពិបាកចិត្តដែរអញ្ចឹងគាត់យល់ត្រឹមគាត់ប៉ុណ្ណឹងគាត់យល់ថាការដែលគាត់ធ្វើបែបហ្នឹងគឺបានជួយកូនធៀបប៉ិតការធ្វើបែបហ្នឹងគឺបង្អាក់ទៅវិញទេអញ្ចឹងបើមើលឃើញថាកូនមួមកូនទៅបានលើកទឹកចិត្តគាត់ទៅឲ្យកម្លាំងចិត្តគាត់ទៅឲ្យគាត់ធ្វើទៅហើយបើគាត់ធ្វើមិនជោគជ័យបើគាត់ដួលក៏ដួលទៅអ្នកបើលក់ម៉ូតូឲ្យរស់ស៊ីខាតខាតទៅហោទៀតទៅមានត្រីបើគេយកលុយទៅលេងលបាយអស់លីងគ្មានបានស្អីផងយើងគ្រាន់តែខាតដោយសាររោស៊ីទៅខ្លាចអីមែនទេឲ្យតែយើងមមឲ្យតែយើងច្បាស់ក្នុងចិត្តថាយើងធ្វើកើតនឹងយើងឲ្យកម្លាំងចិត្តឲ្យខ្លួនឯងទោះបីពេលខ្លះយើងប្រឈមនឹងការបំបាក់ទឹកចិត្តនេះមិនត្រឹមតែគេមិនលើកទឹកចិត្តទេណាគេបំបាក់ទៀតប្រាប់ថាទៅមុខដឹកវាគ្មានខ្មៃទេអូនបាច់ខំទេហើយជាពិសេសអ្នកដែលរស់ស៊ីខាតតែបើយើងចង់រស់ស៊ីទៅសួរគាត់ក៏ថាទៅណែបងប៊ូហើយដាក់ផងអូនធ្វើកុំធ្វើការឲ្យគេទៅប្រាក់ខែមកដឹងមួយខែបាច់ដាច់ខែបានប្រាក់ខែបានមួយធ្វើទៅបើយើងមានគោលដៅធ្វើការឲ្យគេប្រាក់ខែប៉ុណ្ណឹងសមល្មមសម្រាប់យើងយើងអត់ដឹងតែធ្វើអីទៀតទេយើងគិតថាធ្វើអាហ្នឹងគោលដៅរបស់ខ្ញុំមកខ្ញុំស្រឡាញ់ការងារហ្នឹងខ្ញុំចង់ធ្វើការងារហ្នឹងអញ្ចឹងខ្ញុំឡើងជាដំដាប់ទៅចុងក្រោយក៏ខ្ញុំខ្លាយដែលជាប្រធានអង្គការឬក៏កញ្ញាក្រុមហ៊ុនហ្នឹងបើទៅតាមហ្នឹងទៅបើយើងធ្វើការឲ្យគេបដាជាងពុះកជ្រុលយើងថាទេបើខ្ញុំរស់ស៊ីខ្លួនឯងបើខ្ញុំធ្វើខ្លួនឯងបានលទ្ធផលល្អច្រើនជាងហ្នឹងជួយខ្លួនឯងក៏បានច្រើនជួយសង្គមក៏បានច្រើនជួយមនុស្សជុំវិញខ្ញុំបានច្រើនអាហ្នឹងធ្វើទៅ
ឲ្យតែច្បាស់ហើយត្រូវរៀនឲ្យកម្លាំងចិត្តខ្លួនឯងហើយមនុស្សដែលគិតអីប្លែកប្លែកសម្បូរគេតុបហ៎ហើយតែយើងអត់មាំយើងទន់តាមគេនងឲ្យគេថាអញឃើញហ្នឹងឃើញថាវាខ្មេះគ្មានភៀនខ្មេះគ្មានមែនហើយដួលហើយកុំទន់ដួលហើយងើបទៀតអានឹងរៀនឲ្យកម្លាំងចិត្តឲ្យខ្លួនឯងបានយើងមាំ